ចឹងថ្ងៃនេះថ្ងៃអាទិត្យណាកូនណាអត់បានដើរទៅណាទេហើយចង់ស្ដាប់រឿងនិទានមួយរឿងអីគេ ត្រីក្រាញ់ក្លាហាន OK ត្រីក្រាញ់ក្លាហានណាហ្នឹងហើយចឹងចាំស្ដាប់ដល់យកចិត្តទុកដាក់ណាហ្នឹងហើយចឹងមុនស្ដាប់កូនមើលឃើញរូបភាពអីគេនោះណានេះសត្វអីគេសត្វក្តានចុះនេះកញ្ជ្រោងណា OK តោះចឹងកាលពីយូរលង់ណាស់មកហើយមានបឹងមួយស្ថិតនៅកណ្ដាលព្រៃធំណាជាជំរកត្រីគ្រប់មុខទីនោះមានឈើធំធំម្លប់ត្រជាក់មានផ្ការីកស្រស់ស្រស់នឹងហើយមានផ្ទាំងថ្មទឹកធ្លាក់គួរជាទីគួរចង់រស់នៅប៉ុន្តែដោយសារទីនោះជាព្រៃធំមានមនុស្សទៅដល់ទើបគ្មានអ្នកណាទៅនេសាទនៅក្នុងបឹងនោះទេហើយធ្វើឲ្យវងត្រីទាំងអស់រស់នៅយ៉ាងក្តីសុខណាស្ដាប់ណាកុំជ្រាបហើយក្រោយមកមានគ្រោះធម្មជាតិមេឃក្តៅហួតហែងភ្លៀងធ្លាក់ក៏អត់មានអស់រយៈពេល3ឆ្នាំធ្វើឲ្យបឹងតាពាំងបួទាំងអស់ហ្នឹងគឺរីងគ្មានទឹកពេលនោះពពួកកុកស្គាល់ទេកុកត្រមអកក្រសានិងចចកជាដើមដាច់ទឹកដាច់ចំណីកើតទុកភ័យគ្រប់គ្នាណាហើយទៅបបួលគ្នាស្វះស្វែងរកទីកន្លែងដែលមានទឹកអញ្ចឹងពួកគេចេះតែដើរស្វែងរកណារហូតបានទៅដល់ព្រៃបឹងនោះទើបមានទឹកបាទអញ្ចឹងពពួកសត្វទាំងអស់ហ្នឹងត្រេកអរហើយក៏នាំគ្នាចុះផឹកទឹកបឹងធំនោះយ៉ាងសប្បាយព្រោះដាច់ទឹកយូរមកហើយមិនត្រឹមតែផឹកទេពួកគេហ្នឹងគឺដូចជាកុកណាអកត្រមក្រសាចកហ្នឹងក៏ចាប់ត្រីក្នុងបឹងនោះស៊ីជាចំណីថែមទៀតអញ្ចឹងវងត្រីផិតភ័យខ្លាំងណាស់នាំគ្នារត់ពួនជ្រកតាមល្អាងភ្នំនិងតាមឫសឈើធំធំនៅក្នុងទឹកនោះត្រីណាកិច្ចមិនតាន់ក៏คล้ายជាចំណីរបស់ពួកកុកក្រសាណាអញ្ចឹងពេលដែលពួកត្រីស្លាប់ច្រើនដូច្នោះត្រីដែលនៅសល់ពួនសងំមិនហ៊ានហែលទឹករាក់រាក់នៅពេលថ្ងៃនោះឡើយតោះណាអូខេវងត្រីទាំងឡាយហ្នឹងមិនហ៊ានលឺមាត់នៅពេលថ្ងៃទេហើយពួកគេនាំគ្នាពួនសងំនៅក្នុងទឹកជ្រៅឬក៏ក្នុងល្អាងថ្មដែលក្រុមចចកកុកហ្នឹងมันអាចចុះទៅដល់ពួកកុកអកត្រមហ្នឹងទល់តម្រេះចាប់ត្រីមិនបានស៊ីក៏នាំគ្នាជំនុំថ្ងៃមួយចចកក៏ឧទានថាក្នុងបឹងនេះមានត្រីច្រើនណាស់ណាបងហើយយប់យប់លឺសូរមាត់ណាដូចបាយពុះអញ្ចឹងដល់ពេលថ្ងៃស្ងាត់ឈឹងរកតែចង្វាមួយសឹងតែមិនបានបើដូច្នេះពួកយើងធ្វើម៉េចទៅណាទើបចាប់ត្រីទាំងអស់នោះស៊ីបានអញ្ចឹងចចកក៏ឲ្យជាយោបល់ថាយើងនាំគ្នាបាចទឹកបឹងនេះឲ្យរីងអស់ទៅទើបចាប់ត្រីក្នុងបឹងនេះស៊ីបានព្រោះបើបឹងនេះនៅក្នុងព្រៃធំធំមានឫសឈើច្រើនមានដុំថ្មហើយជាជំរករបស់សត្វត្រីទាំងនោះអញ្ចឹងអកក៏យល់ស្របយោបល់បងចចកត្រូវណាស់ប៉ុន្តែយើងធ្វើម៉េចទៅណាបាចទឹកបឹងនេះរីងបានបើបឹងនេះធំកុកនិងត្រមក៏ឲ្យយោបល់ម្ដងត្រូវហើយទៅពឹងស្ដាច់ពោះថ្លាន់ឲ្យគេមកដេកទៅតឹងបឹងហ្នឹងធ្វើជាទំនប់ណាចចកងក់ក្បាលដោយពេញចិត្តរួចឆ្លើយអញ្ចឹងយើងគួរទៅពឹងបងដំរីផងឲ្យគាត់មកជួយផាត់បំបែកដុំថ្មនិងឫសឈើធំធំដែលជាជំរករបស់ពួកត្រីហ្នឹងឲ្យវាអស់កន្លែងពួននៅកណ្ដាលបឹងទើបយើងស្រួលចាប់ស៊ីហើយបងដំរីហ្នឹងក៏ជួយបាចទឹកផងដែរព្រោះប្រមោចបងធំអាចបូមទឹកបានច្រើនណានេះសត្វដំរីអញ្ចឹងសត្វទាំងអស់ហ្នឹងស្របយោបល់គ្នាហើយក៏នាំគ្នាទៅពឹងពាក់ពស់ថ្លាន់ និងដំរីដូចបំណងពស់ថ្លាន់មកដេកសន្ធឹងពាក់កណ្ដាលបឹងដូចជាទំនប់មួយយ៉ាងធំអស្ចារ្យដំរីក៏មកជន់បំបាក់រូងថ្មជំរកត្រីទាំងអស់ហើយក៏ពួកសត្វទាំងអស់នោះក៏នាំគ្នាខំបាចទឹកណារីងដោយសារការសហការគ្នារួមកម្លាំងគ្នាពេញទំហឹងរបស់ក្រុមចចកទឹកបឹងនោះក៏ចាប់ផ្ដើមរីងខាស់ធ្វើឲ្យវងត្រីទាំងអស់ផិតភ័យជ្រួលច្របល់ណាពួកត្រីនាំគ្នាមុជចុះទៅសងំនៅក្នុងភក់បាត់បឹងហើយជំនុំគ្នាថាពួកយើងពេលនេះដល់វេលានេះហើយតើអ្នកមានអ្នកណាអាចជួយដោះទុកពួកយើងបានទេណោះត្រីអណ្ដែងហ្នឹងក៏ឲ្យយោបល់ថាមានតែទៅពឹងបងសុភាទន្សាយទេព្រោះគាត់ណាមានបញ្ញាឆ្លាតហើយមិនមែនជាសត្រូវរបស់ពួកយើងថែមទៀតផងណាត្រីទាំងអស់យំអស់សង្ឃឹមព្រោះបើពួកគេឡើងផុតពីទឹកនឹងត្រូវស្ងួតស្បែកស្កាស្លាប់អស់មុនទៅជួបបងសុភាទន្សាយទៀតពេលនេះស្ដេចត្រីក្រាញ់របានបញ្ចេញភាពក្លាហាននិយាយដោយអង្គអាចមិនឲ្យត្រីទាំងអស់នឹងផិតភ័យទេហើយខ្ញុំខ្លាចតែទៅពឹងពាក់បងសុភាទន្សាយបានប៉ុន្តែអ្នកទាំងអស់គ្នានៅក្នុងបឹងនេះត្រូវតស៊ូណាបំផ្លាញសត្វទាំងអស់នោះវិញកុំឲ្យពួកវាបាច់ទឹកបានសម្រេចគឺបងត្រីឆ្ដោធំធំមៀតត្រូវមុជទៅតាមភក់ទៅខំត្របាក់ពោះថ្លាន់ទៅហើយពួកកុកត្រុំអកឯបងក្រពោតក្រពោតថ្មិញមុតត្រូវនាំទៅច្រឹបណាពោះថ្លាន់ដែរចំណែកបងអន្ទង់វិញនិងត្រីក្រាញ់ទាំងអស់ហ្នឹងត្រូវនាំគ្នាចូលទៅតាមប្រម៉ោយណាដំរីចឹងវងត្រីទាំងអស់គ្នាហ្នឹងក៏ធ្វើតាមការចាត់ចែងរបស់ស្ដេចត្រីក្រាញ់ទៅខំច្រឹបពោះហើយត្បុលចូលទៅក្នុងប្រម៉ោយដំរីរំខានមិនឲ្យវាបាច់ទឹកបានងាយស្រួលចំណែកស្ដេចត្រីក្រាញ់វិញលូនននីលណាក្រមគំនរស្លឹកឈើហ្នឹងឡើងមកពីលើទៅតាមរោគសុភាទន្សាយត្រីក្រាញ់ស៊ូទ្រាំននីលទាំងស្ងួតក្រៀមស្រកាអស់រយៈពេល2ថ្ងៃបានជួបសុភាទន្សាយទន្សាយព្រមមកជួយវងត្រីក្រាញ់ទាំងអស់តាមការអង្វររបស់ត្រីក្រាញ់សុភាទន្សាយជាសត្វមានប្រាជ្ញាណាស់ធ្វើដំណើរមកដល់បឹងធំជាមួយនឹងត្រីក្រាញ់ហើយក៏រកល្បិចបង្ក្រាបពួកដំរីដោយកម្លាំងប្រាជ្ញាអញ្ចឹងសុភាទន្សាយជាសត្វមានបញ្ញាណាបងណាហ្នឹងហើយសុភាទន្សាយឡើងទៅលើដើមឈើធំមួយដែលមានមែកឈើទូទៅលើបឹងពេលឡើងទៅអង្គុយស្រួលហើយក៏បេះស្លឹកណាឈើមកទម្លាក់ចុះមកធ្វើជារាជសាររបស់ព្រះឥសូររួចក៏ធ្វើជាអានរាជសារប្រាប់ពពួកសត្វទាំងនោះថាអ្នកទាំងឡាយមិនដឹងទេឬព្រះឥសូររបស់យើងមិនស្រួលព្រះតីជាខ្លាំងបានប្រើខ្ញុំឲ្យរកជើងឆ្អឹងថ្លើមនឹងក្បាលសត្វដែលផ្សំថ្នាំជាព្រះរូបរបស់ព្រះអង្គឥឡូវនេះដំរីចចកកុកជាដើមសួរទៅសុភាទន្សាយថាតើព្រះឥសូរនឹងតម្រូវឲ្យរកក្បាលជើងឆ្អឹងនិងថ្លើមសត្វអ្វីខ្លះទៅបងទន្សាយប្រាប់ថាអូយអ្នករាល់គ្នាចាំស្ដាប់ពាក្យដែលព្រះអង្គបង្គាប់ឲ្យខ្ញុំរកនោះទៅគឺកាត់ជើងកុកត្រមនឹងប្រមុំជើងអកហើយយកថ្លើមចចកនឹងយកឆ្អឹងដំរីសនឹងកាត់កពោះថ្លានទៀតពួកសត្វទាំងអស់នោះលឺហើយក៏ភ័យខ្លាចនាំគ្នារត់ព្រោងព្រាតអស់លែងហ៊ានមកក្បែរបឹងនោះទៀតត្រីទាំងអស់ក៏អរគុណសុភាទន្សាយហើយរស់នៅបានសុខសាន្តណានៅក្នុងបឹងនោះហ្នឹងហើយរឿងហ្នឹងចប់ប៉ុណ្ណឹងឯងណាកើតចេញពីអីគេកម្លាំងសាមគ្គីណានាំមកនៅភាពជោគជ័យណាទីណាមានសាមគ្គីទីនោះទៅតែធ្វើបានអីសម្រេចហើយកន្លែងណាដែលបែកបាក់សាមគ្គីដូចជាសត្វចចកអញ្ចឹងគឺបែកបាក់រត់ខ្ចាត់ខ្ចាយណាវិនិច្ឆ័យអន្តរាយតាមយថាកម្ម